ចំរៀបសួរលោកប្លាលោកជ័យអ៊ំពូមីងថ្ងៃនេះមកជួបជាស្ដាប់ម្ដងទៀតហើយជាស្ដាប់នឹងអានមេរៀនជូនលោកតាលោកជ័យអ៊ំពូមីងឲ្យស្ដាប់បើជួយចិត្តសូមចុច share like in នឹងជិត follow អាចជាស្ដាប់ម្នាក់មួយផងមេរៀនទី17ខូខូខៀខីខីខឹខឹខូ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 ខឹខៀខេខៃខើខូខៅខុំខួមខៃខុំខួមខៀខូខីខូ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 អ៊ូខូរោខូសាញ់ញ៉ាញ់ពីខូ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 អ៊ូខូរោខូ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 កូកូខូអេខៀរោខៀកូខៀកេខុំចៅតាតាខៀដៅសំដៅសំដៅសាឡាខុំកូគីចំរៀបលៀលោកតាលោកយាយអ៊ំពូមីងថ្ងៃសៅរ៍ជួបគ្នាម្ដងទៀតសូមអរគុណចំរៀបលៀ